សូមគោរពលោកយមរាជលោកប្រធានប្រែចិត្តដល់បនដាក់បនយើងដោះលែងពពួកប្រែទាំងអស់ឲ្យទៅទទួលចំអាប់ពីកូនចៅរយៈពេល15ថ្ងៃដូចតបដងចាប់ពីថ្ងៃ1រោចដល់ថ្ងៃ15រោចខែភទ្របទអោះសូមរាយការណ៍លោកយមរាជឆ្នាំនេះពពួកប្រែទាំងអស់បានអូនចែថាគ្មានលុយសម្រាប់ធ្វើដំណើរទេគំរំអីយើងអាចជួយចងការឲ្យបានតែចំពោះការប្រាក់វិញថ្លៃយើងធានាគេបន្តិចហើយបើពួកឯងយល់ព្រមយើងនឹងឲ្យលោកយមបាលរៀបចំកិច្ចសន្យាខ្ចីអើសិតតែគ្នាឯងសោះនោះចាំបាច់ធ្វើកិច្ចសន្យាធ្វើអីទុកចិត្តមិនបានពួកប្រែតឯងនេះដោយសារតែរឿងខ្ចីមិនសងនេះហើយទើបបានមកខ្លាចជាប្រែតនឹងហើយចង់ឲ្យចង់ឲ្យយើងទុកចិត្តមិនទៀតអើឆ្លាតមែនយមរាជនេះចេះចងជើងពួកយើងទៀតវិញសូមគោរពលោកយមរាជលោកប្រធានប្រែតចិត្តដល់បនដាក់បនយើងដោះលែងពួកប្រែតទាំងអស់ឲ្យទៅទទួលចំអាប់ពីកូនចៅរយៈពេល15ថ្ងៃដូចតបដងចាប់ពីថ្ងៃ1រោចដល់ថ្ងៃ15រោចខែភទ្របទអោះសូមរាយការណ៍លោកយមរាជឆ្នាំនេះពួកប្រែតទាំងអស់បានអូនចែថាគ្មានលុយសម្រាប់ធ្វើដំណើរទេគំរំអីយើងអាចជួយចងការឲ្យបានតែចំពោះការប្រាក់វិញថ្លៃយើងធានាគេបន្តិចហើយបើពួកឯងយល់ព្រមយើងនឹងឲ្យលោកយមបាលរៀបចំកិច្ចសន្យាខ្ចីអើសិតតែគ្នាឯងសោះនោះចាំបាច់ធ្វើកិច្ចសន្យាធ្វើអីទុកចិត្តមិនបានពួកប្រែតឯងនេះដោយសារតែរឿងខ្ចីមិនសងនេះហើយទើបបានមកខ្លាចជាប្រែតនឹងហើយចង់ឲ្យចង់ឲ្យយើងទុកចិត្តមិនទៀតឆ្លាតមែនយមរាជនេះចេះចងជើងពួកយើងទៀតវិញសូមគោរពលោកយមរាជលោកប្រធានប្រែតចិត្តដល់បនដាក់បនយើងដោះលែងពួកប្រែតទាំងអស់ឲ្យទៅទទួលចំអាប់ពីកូនចៅរយៈពេល15ថ្ងៃដូចតបដងចាប់ពីថ្ងៃ1រោចដល់ថ្ងៃ15រោចខែភទ្របទអោះសូមរាយការណ៍លោកយមរាជឆ្នាំនេះពពួកប្រែតទាំងអស់បានអូនចែថាគ្មានលុយសម្រាប់ធ្វើដំណើរទេគំរំអីយើងអាចជួយចងការឲ្យបានតែចំពោះការប្រាក់វិញថ្លៃយើងធានាគេបន្តិចហើយបើពួកឯងយល់ព្រមយើងនឹងឲ្យលោកយមបាលរៀបចំកិច្ចសន្យាខ្ចីអើសិតតែគ្នាឯងសោះនោះចាំបាច់ធ្វើកិច្ចសន្យាធ្វើអីទុកចិត្តមិនបានពួកប្រែតឯងនេះដោយសារតែរឿងខ្ចីមិនសងនេះហើយទើបបានមកខ្លាចជាប្រែតនឹងហើយចង់ឲ្យចង់ឲ្យយើងទុកចិត្តមិនទៀតឆ្លាតមែនយមរាជនេះចេះចងជើងពួកយើងទៀតវិញ